ឥឡូវនេះខ្ញុំមកស្ទ័រខ្មែរម្ដងទៀតហើយគឺជាស្ទ័រខ្មែរនៅទីក្រុង Stockton ដែលមានឈ្មោះថា Super King ខ្ញុំមករកទិញគ្រឿងក្រៅសម្រាប់ធ្វើគុយទាវសាច់ជ្រូកឬក៏គេហៅថាគុយទាវភ្នំពេញយ៉ាស្ដៃបដោះនេះមកកញ្ចប់1រៀល39អានេះអាស្ដៃទូទេស្ដៃបដោះនៅផ្ទះណាមិនដូចអាស្ដៃវែងដែលយើងឃើញនៅតាមហាងខ្លះទេពួកឯនៅនេះគេមានខ្មែដែលរស់ស៊ីបដោះស្ដៃបដោះតែគេបដោះហើយគេដើរបោះតាមផ្សារនេះស្ដៃខាងជាងឬក៏ស្ដៃដែលគេច្រើនយើងឃើញនៅហាងគុយទាវក្រូចឆ្មា4រៀលច្បាច់យកអាណាតុនអាឡងជីបន្លាមកថង1រៀលអានេះជីស្ងោរជ្រក់ឬក៏ជីក្រហមជីនាងវងមកថង1រៀលដែរយកទៅធ្វើទឹកស៊ុបជាមួយបងណាឆ្អឹងជ្រូកយកទៅធ្វើទឹកស៊ុបវាមានអា1ផោន1រៀល30ហើយនឹងអា1ផោន1រៀល8អានោះ1រៀល8ហ្នឹងឆ្អឹងកកខ្ញុំយកអាសាច់ឆ្អឹងជ្រូកនេះពីបេះដូងណាចាខ្ញុំយកធ្វើទឹកស៊ុបមួយណាអាហ្នឹងសិតទឹកស៊ុបបានហើយសាច់ចិត្តយើងចកយកឯងគាត់ថាខ្ញុំថាប្រាប់អាហ្នឹងវាអាស្រស់អាហ្នឹងអាកក់ភ័យមួយណាវាមានអានេះមានសាច់ខ្លះបានវាតម្លៃខុសគ្នាយ៉ាចឹងអាហ្នឹងអាស្រស់អូខេចាំចាអញចង់យកមួយណាខ្ញុំយកអានេះក៏បានដែរព្រោះអីមានសាច់ក្រៅចឹងចាអានេះវាអត់សាច់ខ្លាញ់អានោះវាខ្លាញ់អានេះនេះអូខេចឹងយកលាយចឹងចាលាយក៏បានដែរមិនអីយ៉ាលាយខ្លះចាចាអរគុណសេវាកម្មនៅស្ទ័រខ្មែរពេលណាយើងទិញឃើញគេកាប់អីឲ្យដើម្បីកុំឲ្យយើងពិបាកព្រោះអីឆ្អឹងខ្លះដូចឆ្អឹងមួយនេះអានេះធំណាស់ចឹងក្បិតយើងកាត់មិនមុតទេដល់គេប្រើប៉ាសិនចាំមើលសិនខ្ញុំប្រហែលជាមិនប្រើទាំងអស់ទេប្រើខ្លះប៉ុន្តែគាត់កាប់ទូចអញ្ចឹងថ្ងៃក្រោយយើងអាចទុកប្រើធ្វើស៊ុបអីផ្សេងណា ច
អរគុណទាំងអស់ហ្នឹងវា$75 3 ផោនកន្លះខ្ញុំផ្លេចមួយទៀតសាញ់ច្រាំយកអាសតចាយកអានេះក្រាសុំ2 ផោនអត់អីទេធ្វើកាទៀវក៏តែមានសរសៃកាទៀវមិនថាអញ្ចឹងហ៎ខ្ញុំថាយកអាប្រទាដែលគេលក់មិញទេប៉ុន្តែមនុស្សច្រើនពេកដល់អញ្ចឹងយូរពេកហ្នឹងខ្ញុំទិញអាកកនេះទៅព្រោះអានោះគឺគេយកមកពីកកទៅគេដាក់ឲ្យរំលាយហើយបានគេថ្លឹងលក់ឲ្យយើងឥឡូវនេះខ្ញុំនឹងចាប់ផ្ដើមធ្វើទឹកស៊ុបកាទៀវភ្នំពេញឬក៏គេហៅថាកាទៀវសាច់ជ្រូកចិញ្ច្រាំណានេះគឺជាឆ្អឹងដែលខ្ញុំបានទិញពីផ្សារពីម្សិលមិញហើយខ្ញុំអត់ប្រើទាំងអស់ទេព្រោះឯឆ្នាំខ្ញុំទូចដែរដល់អញ្ចឹងខ្ញុំលេខវាពាក់កដាលគ្រឿងផ្សេងទៀតមានដូចជាបង្គាក្រៀមមឹកមួយចំហៀងខ្ទឹមបារាំងមួយខ្ញុំកាត់ជា2ឆៃថាវហើយនឹងខ្ញុំប្រើអាគ្រឿងស៊ុបកាទៀវនេះគឺគេដាក់ថាគ្រឿងកាទៀវសាច់ជ្រូកគុយទាវហើយក្នុងហ្នឹងគឺវាមានគ្រឿងដូចថាខ្ញុំកំពុងប្រើសប្តាហ៍ថ្ងៃនេះវាមានដូចជាខ្ទឹមមានបង្គាក្រៀមមានរសជាតិត្រីរសជាតិគ្រឿងសមុទ្រអីអាហ្នឹងមឹកឡោះហើយគឺវានៅក្នុងហ្នឹងទាំងអស់បើអ្នកទាំងអស់គ្នាមិនអាចរកអាកន្លនឹងបានទេគឺថាថែមគ្រឿងនេះឲ្យខ្លាំងបន្តិចទេនេះគឺថាដាក់បង្គាក្រៀមនឹងច្រើនបន្តិចហើយមឹកនឹងដាក់2ប្រទះអីទៅណាដើម្បីឲ្យវាចេញរសជាតិច្រើនតែអញ្ចឹងខ្ញុំប្រើអានេះជាជំនួយនេះរូបវាហើយនឹងគ្រឿងផ្សេងទៀតដូចជាស្ករម្សៅស៊ុបមាន់ហើយនឹងទឹកត្រីតែដំបូងគឺខ្ញុំត្រូវធ្វើការលាងសម្អាតឆ្អឹងសិនលាងសម្អាតហើយយកវាមកស្រោះជាមួយនឹងទឹកក្តៅប្រហែលជា5នាទីដើម្បីឲ្យវានឹងចេញកំអែលចេញកកឬក៏ចេញកតិចឆ្អឹងដែលពេលគេកាត់មកជាប់ឥឡូវទឹកនេះពុះហើយខ្ញុំដាក់អំបិលបន្តិចរួចហើយក៏ចាក់សាច់នឹងចូលដាក់វាស្ងោរ5នាទីទៅហើយខ្ញុំស្រង់វិញរួចហើយលាងសម្អាតសាជាថ្មី
ឥឡូវនឹងបាន5នាទីkhiអ្នកទាំងអស់គ្នាឃើញទេវាចេញកំអើចេញខួរនៅក្នុងឆ្អឹងហើយនឹងកំតិចអីដែលគេកាត់ទៅឥឡូវខ្ញុំនឹងស្រង់វាឲ្យលាងសម្អាតសិនចាំយកវាទៅធ្វើទឹកស៊ុប រួចរាល់ហើយអាចយកធ្វើទឹកស៊ុបបានហើយបើអ្នកទាំងអស់គ្នាអត់ធ្វើវគ្គនេះទេគឺថាទឹកស៊ុបយើងអាចវាកខ្វក់ឥឡូវនេះខ្ញុំនឹងចាប់ផ្ដើមធ្វើទឹកស៊ុបគឺមានឆ្អឹងដែលយើងបានស្រោះហើយលាងសម្អាតខ្ទឹមបារាំង2ចៃថោបង្គាក្រៀមហើយនឹងយីហឺហើយជាមួយគ្នាផងដែរខ្ញុំមានសាច់ជ្រូកអានេះសាច់សម្រាប់ស្ងោរហើយយើងដាក់ពីលើរួចហើយខ្ញុំមានម្សៅគ្រឿងនេះ3ស្លាបព្រាអំបិល1កូនស្លាបព្រាកាហ្វេចំណែកស្ករវិញខ្ញុំនឹងប្រើស្ករដុំនេះស្ករដុំនេះគឺពេលណាយើងធ្វើទឹកស៊ុបធ្វើអីវាថារំលាយបានល្អចឹងហើយខ្ញុំនឹងប្រើវាម្ដុំប៉ុណ្ណេះបើអ្នកទាំងអស់គ្នាអត់មានអាចប្រើស្ករយើងធម្មតាក៏បានដែរយើងដាក់ឲ្យចាំភ្លក់មើលថែមថយតាមហ្នឹងណាចឹងឥឡូវខ្ញុំនឹងចាក់ទឹកល្មមតលិចសាច់បានហើយអូខេថែមបន្តិចទៀតទេរួចរាល់ហើយគឺខ្ញុំនឹងបិទគ្របហើយនឹងដាក់ម៉ោងវាដាក់តែ4នាទីសិនដើម្បីកុំឲ្យអាសាច់ធម្មតាហ្នឹងវារលួយពេករួចហើយខ្ញុំនឹង check មើលមិនខ្ញុំដកសាច់នឹងចេញហើយនឹងចំអិនឆ្អឹងស៊ុបនឹងតទៅទៀតក្នុងពេលដែលទឹកស៊ុបកំពុងតែចំអិនខ្ញុំនឹងចាប់ផ្ដើមធ្វើគ្រឿងផ្សំសម្រាប់យើងថែមពីលើមានដូចជាបង្គាហើយនឹងសាច់ជ្រូកចិញ្ច្រាំហើយខ្ញុំនៅមានប្រហិតនៅសល់ខ្លះដែរអ្នកទាំងអស់គ្នាអាចប្រើសាច់អ្វីផ្សេងក៏បានអ្នកខ្លះក៏មានសាច់គោអ្នកខ្លះទៀតក៏ប្រើសាច់មាន់ហើយប្រហិតត្រីប្រហិតអីគឺតាមតែការចូលចិត្តទេណាខ្ញុំផ្លេចមិញហ្នឹងងាកមួយទៀតគឺជាប្រហិតសាច់ជ្រូកទិញពីម្សិលមិញដែរសមមិញទិញសាច់ជ្រូកចិញ្ច្រាំ2ផោនតែថ្ងៃនេះខ្ញុំប្រើតែ1ផោនទេហើយឥឡូវទឹកនេះខ្ញុំដាំហើយគឺដើម្បីស្រស់បង្គាហើយនិងសាច់ជ្រូកខ្ញុំនឹងស្រស់បង្គាមុនរួចហើយដកចេញបានដាក់សាច់ជ្រូកព្រោះអីបើយើងស្រស់សាច់ជ្រូកមុននៅក្នុងទឹកហ្នឹងគឺវាល្អដល់ពេលយើងស្រស់បង្គាទៅវាអត់ល្អឥឡូវខ្ញុំថែមអំបិលបន្តិច
រួចហើយក៏ដាក់បង្គាចូលស្រស់ទាំងសបកវាដើម្បីកុំឲ្យបង្គានឹងវារួញណារួចហើយចាំខ្ញុំបកវាឥឡូវបង្គាដូរពណ៌ខ្ញុំអាចស្រង់វាចេញបានហើយស្រង់ចេញរួចហើយលាងទឹកត្រជាក់ដើម្បីកុំឲ្យវាចម្អិនតទៅទៀតបើមិនចឹងទេសាច់នឹងវាស្វិតណារួចហើយចាំខ្ញុំបកវាឥឡូវហ្នឹងទឹកឡើងពុះវិញហើយដល់អញ្ចឹងខ្ញុំថែមទឹកជ្រូកជាច្រើនម្ដងខ្ញុំអត់ស្រស់យូរទេព្រោះអីបើស្រស់យូរសាច់នឹងវាខ្សោះស្រស់ល្មមអញ្ចឹងហើយខ្ញុំស្រង់ចេញយកទឹកនឹងចោលពេលយើងញ៉ាំយើងដាក់ទឹកស៊ុបក្តៅៗអញ្ចឹងចម្អិនតទៅទៀតហើយនេះប៉ានេះល្មមហើយសាច់ថែមពីលើរួចរាល់អស់ហើយមានដូចជាសាច់ជ្រូកចិញ្ច្រាំបង្គាប្រហិតសាច់គោដែលខ្ញុំនៅមានសល់ហើយនឹងអានេះប្រហិតសាច់ជ្រូកហើយនៅមានមួយទៀតគឺជាសាច់ជ្រូកដែលស្ងោរជាមួយនឹងទឹកស៊ុបណានេះសាច់ដែលខ្ញុំត្រូវស្រង់ចេញហើយខ្ញុំនឹងតេស្តមើលអាសាច់ដែលជាប់ឆ្អឹងនេះដែរថាវាផុយឬក៏វាស្វិតយ៉ាងណាហើយ
សាច់ឆ្អិនហើយសាច់នេះក៏ផុយដែរនេះអាចញ៉ាំបានដែរអូខេផុយល្មមហើយអញ្ចឹងខ្ញុំនឹងស្រង់សាច់ហើយនឹងគ្រឿងផ្សេងចេញសាច់ខ្ញុំទុកឆ្អឹងគឺខ្ញុំទុកដែរព្រោះអ្នកខ្លះចូលចិត្តញ៉ាំជាមួយនឹងឆ្អឹងស៊ុបមួយហើយនឹងបន្លែផ្សេងខ្ញុំគិតថាខ្ញុំដាក់តទៅទៀតហើយថែមទឹកពេលណាខ្ញុំស្រង់សាច់ចេញអស់ហើយទឹកនឹងវានឹងចុះទៅក្រោមអញ្ចឹងហើយខ្ញុំនឹងថែមទឹកទៀតហើយភ្លក់លោមើលហើយថែមថយគ្រឿងអូខេឆ្អឹងហើយនឹងសាច់ខ្ញុំស្រង់ចេញអស់ហើយអានេះឆ្អឹងទុកថែមពេលយើងដាក់មួយចានយើងដាក់ពី3ដុំទៅណាព្រោះឆ្អឹងហ្នឹងវាជាប់សាច់ដែរហើយចំណែកអាសាច់មួយទៀតខ្ញុំនឹងហាន់វាទុកឥឡូវនេះឃើញថាទឹកស៊ុបនៅសល់ប៉ុណ្ណេះអញ្ចឹងខ្ញុំនឹងថែមទឹកឲ្យវាពេញហើយលើកនេះខ្ញុំប្រើភ្លើងចក្រានធម្មតាអត់បិទគ្របទេដូច្នេះហើយខ្ញុំអាចប្រើដាក់ទឹកឲ្យពេញតែម្ដងនៅសល់ទៀត Yeah, Sandy. I told you. In the dark is all blue. ឃើញទេដាក់ឲ្យច្រើនខ្ញុំនឹងប្រើភ្លើងចក្រានធម្មតាមួយនេះហើយរួចហើយអត់បិទគ្របទេប្រហែលជា5នាទីទៀតខ្ញុំនឹងស្រង់ខ្ទឹមស្រង់បកាក្រៀមហើយមឹកនិយាយទៅគឺថាស្រង់គ្រប់យ៉ាងក្នុងហ្នឹងដើម្បីឲ្យនៅសល់តែទឹកហើយទឹកនេះច្រើនកុំអីដែរព្រោះខ្ញុំមានបំណងថាចង់រំលែកវាទុកថ្ងៃក្រោយផងដាក់ក្នុងទូទឹកកកអាកកទៅពេលណាខ្ញុំចង់ញ៉ាំគុយទាវដូចថាត្រឹម1ចានឬក៏2ចានអីខ្ញុំអាចយកទឹកស៊ុបហ្នឹងមកកម្ដៅសាថ្មីបានបំណាច់នឹងធ្វើឲ្យច្រើនហ្មងណាប្រើចំណែកដែលជីដែលខ្ញុំជ្រើសរើសប្រើថ្ងៃនេះគឺមានដូចជាជីវ៉ាន់ស៊ុយជីវ៉ាន់ឡាហើយនឹងស្លឹកខ្ទឹមឥឡូវខ្ញុំនឹងត្រៀមអ្វីៗគ្រប់យ៉ាងតទៅទៀតព្រោះខ្ញុំនៅហាន់សាច់ជ្រូកយើងហើយនៅចិត្តចាក់ខ្វៃចិត្តអីចិត្តហើយចិត្តបានញ៉ាំទេនេះនេះអាគល់ជីវ៉ាន់ស៊ុយខ្ញុំកាត់មកញ៉ាំខ្ញុំយកទៅដាក់វានៅក្នុងទឹកស៊ុបព្រៃវាឈ្ងុយជី3មុខហ្នឹងខ្ញុំបានហាន់រួចរាល់អស់ហើយឥឡូវខ្ញុំលាយវាឲ្យចូលគ្នាទុកពេលយើងស្រស់ហើយយើងថែមរួចរាល់ហើយអញ្ចឹងខ្ញុំហាន់សាច់ម្ដង
សាច់2ដុំតែខ្ញុំហាន់តែ1ដុំទេដើម្បីកុំឲ្យវាស្ងួតណាចាំពេលអស់ចាំខ្ញុំហាន់មួយទៀតខ្ញុំទុកអាដុំនេះសិនពួកអីគ្រឿងថែមយើងវាមានច្រើនណាស់ដល់អញ្ចឹងយើងដាក់អានេះបន្តិចអាមុខនោះបន្តិចណាបាទឥឡូវទឹកស៊ុបខ្ញុំគឺថាបានរងាស់ថែមតទៅទៀតហើយអញ្ចឹងវាពុះហើយដល់អញ្ចឹងខ្ញុំឥឡូវខ្ញុំថែមភ្លើងទៀតពុះមើលសិនYes good អូខេឥឡូវខ្ញុំត្រូវថែមស្ករថែមទៀតហើយនឹងទឹកត្រីតែពីរមុខហ្នឹងឯងស្ករសយើងធម្មតា2ស្លាបព្រាបាយហើយទឹកត្រី ល្មមមកអូខេឥឡូវល្មមហើយខ្ញុំស្រង់យកអាកាទាំងអស់ហ្នឹងចេញណានេះដូចជាឆៃឆាវហើយនឹងខ្ទឹមបារាំងខ្ទឹមអីណាDưới mặt vách ai đã thịt ra mày ở mua sầu ជប់សិន mày mua sầu អូខេ next time អ្នកទាំងអស់គ្នាស្គាល់បទតាមចិត្តខឹងទេកូនខ្ញុំគឺកំពុងចូលចិត្តបទនឹងគេចូលចិត្តប្រយោគចង់តែឲ្យឆៅដល់មិញហ្នឹងគេច្រៀងចប់ហើយឥឡូវគេសនំពោឲ្យដាក់បទនឹងសាជាថ្មីអូនៅសល់ឆ្អឹងស៊ុបមួយ ឃើញថាគ្រឿងកប់ហ្មងនេះឥឡូវត្រៀមរួចរាល់អស់ហើយអានេះយើងដាក់នៅចិត្តចក្រានណាដើម្បីទុកឲ្យចុងភៅហ្នឹងគេដាក់ពេលដែលធ្វើគុយទាវហ្នឹងរំលឹកសារជាថ្មីខ្ញុំមានឆ្អឹងជ្រូកដែលខ្ញុំស្រង់ទុកអានេះទុកដាក់មួយចានម្ដុំពីរដុំទៅតាមតែការចូលចិត្តសាច់ជ្រូកចិញ្ច្រាំប្រហិតចៀនអានេះសាច់ជ្រូកចនិតដែលស្ងោរហើយយកមកហាន់មានបង្គាមានប្រហិតសាច់គោនេះខ្ញុំនឹងដាក់2 3ដុំនៅក្នុងឆ្នាំងទឹកស៊ុបអត់ចង់ដាក់យូរទេដាក់យូរពេកវារីកព្រោះអីវាឆ្អិនហ្នឹងយើងគាត់ថាកម្ដៅវាហើយសណ្តែកបដោះខ្ញុំដាក់នៅចិត្តឆ្នាំងដែរព្រោះអីអ្នកខ្លះចូលចិត្តឲ្យវាហ្នឹងរាងទ្រុំបន្តិចម្ល៉េះហើយយើងដាក់ពីបាតចានណាហើយនឹងស្លឹកខ្ទឹមស្លឹកជីអី
រួចរាល់ហើយទឹកស៊ុបក៏ឆ្អិនដែរឥឡូវយើងទៅបាយមើលរបស់ដែលយើងដាក់នៅលើតុសម្រាប់ញ៉ាំម្ដងយ៉ាងនេះគឺជាគ្រឿងសម្រាប់ថែមថយពេលដែលយើងអង្គុយញ៉ាំគុយទាវរបស់យើងណាម្ទេសគឺមានម្ទេសហុយនេះម្ទេសហលីងនេះខ្ទឹមបំពងហើយនឹងខ្ទឹមក្រហមបំពងខ្ទឹមលីងខ្ញុំមានវីដេអូរបៀបធ្វើដើម្បីឲ្យវានឹងស្រួយល្អហើយទុកបានយូរឈ្ងុយទៀតហើយនឹងម្ទេសលីងខ្ញុំក៏មានវីដេអូធ្វើរួចទៅហើយដែរមានក្រូចឆ្មាអានេះជាម្រេចហើយអានេះម្ទេសខ្ចីដែលជ្រក់ខ្ញុំក៏បានធ្វើវីដេអូរួចទៅដែរចាក់ខ្វៃមានកាត់ដុំហើយមាននឹងទុកទាំងមូលសម្រាប់អ្នកដែលចូលចិត្តកាន់ជ្រលក់ហើយទឹកសៀងហើយនឹងទឹកម្ទេសបើសិនជាអ្នកណាគេចង់លាយដើម្បីជ្រលក់សាច់ហើយនឹងកូនចានរៀបតុករួចរាល់ហើយនេះចាំតែអ្នកញ៉ាំទេថ្ងៃនេះខ្ញុំហៅម៉ាក់ប៉ាខ្ញុំមកញ៉ាំដែរចាំមើលឲ្យគាត់មកភ្លក់ស្នាដៃកូនស្រីគាត់ណារួចរាល់ហើយគុយទាវរបស់ខ្ញុំមួយចាននេះឃើញថាគ្រឿងកប់ហ្មងនេះ ដល់ម៉ោងញ៉ាំហើយអ្នកទាំងអស់គ្នាវល់តែថតវីដេអូដល់ចឹងគុយទាវរីកអស់ អ
ឆ្ងាញ់ណាស់ទាំងអស់គ្នាបើសិនជាអត់មានអាឆ្នាំងហ្នឹងយើងអាចប្រើចក្រានឆ្នាំងធម្មតាគាត់ថាយើងត្រូវលៃលោកអារឿងសាច់ហ្នឹងពេលវេលាដែលចម្អិនសាច់ហ្នឹងក្រោយពីហ្នឹងគ្រឿងផ្សំដូចតែគ្នាឯងខ្ញុំចូលចិត្តប្រើឆ្នាំងហ្នឹងដោយសារតែវាលឿនហើយយើងមិនបាច់ចាំទៅថៃម្នេះថៃម្នោះដូចអ្នកទាំងអស់គ្នាឃើញគឺដាក់ទាំងអស់បិទចោលបើកឡើងឆ្អិនបដ ாய் យើងផ្អែមព្រោះយើងអត់ស្ងោរស្រស់វាយូរ បបយូរហើយឥឡូវបានកាទៀវម្ដងឆ្ងាញ់មាត់ហ្មងបើហើយម្ទេសចុងក្រោយនេះរួចរាល់ហើយអានេះអាហារពេលថ្ងៃត្រង់នេះនៅសល់ល្ងាចម្ដងទៀតអស់លេងហើយកាត់សក់ថ្មីអញ្ចឹងហើយមកសាក់ម្ទេសទៀតឡើងបាសសក់ដល់ហៀទឹកភ្នែកទាវអានេះទាវសាច់គោសាច់ជ្រូកដល់ទាវសាច់ជ្រូកត្រូវវាហើពេកដល់វិញសាច់ជ្រូកថាសាច់គោណានេះញ៉ាំអីហ្នឹង What are you eating? យកមកនេះAmericano ញ៉ាំអស់សិនចាំយាយនេះអានេះលេខ1ហើយហើយបើវាឆ្ងាញ់ម្ទេសអាមេរិកនេះម្ទេសអាមេរិកមួយសាច់ចង់សឡប់ហើយអ្នកណាមិនពិនហើយ